ជំរាបសួរពុកម៉ែបងប្អូនអរគ្នាពុកម៉ែបងប្អូនអរគ្នាសម្រាប់វីដេអូមួយថ្ងៃមុនដែលបងប្អូនឃើញថាបងប្អូនថតកន្លែងនឹងតែមួយទេបាទគឺ Ford Everest ដូចគ្នាទីតានៀមហើយនិង Platinum បាទពណ៌សតែដោយសារពណ៌សហ្នឹងតិជនក៏ទិញយកទៅអស់ហើយបាទថ្ងៃមិញណាអញ្ចឹងឥឡូវយើងដាក់តាំងពណ៌ផ្សេងម្ដងគឺពណ៌ប្រផេះបងប្អូនពណ៌ប្រផេះនេះក៏ស្រស់ស្អាតដែរមួយយ៉ាងម្នាក់មួយពណ៌សទេណាបងប្អូនបាទហើយមួយគ្រឿងនេះគឺ Platinum បាទមួយគ្រឿងនេះគឺទីតានៀមបងប្អូនឥឡូវតិជនគាត់កំពុងតែមកមើលបងប្អូននេះគាត់កំពុងរៀបកក់លុយហើយគឺត្រូវហើយគឺត្រូវ Everest ទីតានៀម2.0 2026នេះបាទអញ្ចឹងពីរហ្នឹងទំហំគឺតែមួយឯងបងប្អូនរូបរាងអីគឺស្រដៀងគ្នាតែម្ដងគ្រាន់តែថាខុសគ្នាបន្តិចបន្តួចទេសម្រាប់ការ design ផ្នែកខាងក្រៅបើផ្នែកខាងក្នុងក៏ដូចតែគ្នាដែរគ្រាន់តែខុសពណ៌ពុកស្បែកអីផ្សេងផ្សេងអញ្ចឹងណាបាទអញ្ចឹងសម្រាប់ប្រភេទ Everest ទីតានៀម2026នេះតម្លៃ69,900 Platinum ក៏69,900ដែរប្រអប់លេខ10លេខដូចគ្នាគ្រាន់តែថាទីតានៀមនេះគឺម៉ាស៊ីន2.0បាយតាក់បូពន្ធផ្លូវ20,000 Platinum ប្រភេទម៉ាស៊ីន6 3.0 V6 ប្រអប់លេខ10លេខពន្ធផ្លូវ1លាន60ម៉ឺនបងប្អូននិយាយទៅគាត់ថារថយន្តនេះគឺ performance ខ្លាំងមែនតើហើយខាងនេះគឺបែបសំចៃបងប្អូនហើយកម្លាំងក៏ខ្លាំងដែរ213សេះបាទកម្លាំងរមួល500 Newton ម៉ែត្របាទស្អាតដូចគ្នាបងប្អូនហើយសម្រាប់បងដែលគាត់អញ្ជើញមកមើលនេះគឺគាត់ត្រូវទីតានៀមបាទអញ្ចឹងមិនដែរបងប្អូនពណ៌ប្រផេះនេះក៏ស្អាតដែរបងប្អូនការ design អីគឺស្តៀងស្តៀងគ្នាដែរទេបាទ ខ logo នេះ logo យ៉ាងពណ៌សបាទពណ៌សផ្ទៃពណ៌ទឹកប៊ិចកម្ៅបើសម្រាប់ទីតានៀម logo ពណ៌ក្រមេបងប្អូនយ៉ាន់កង់ទីតានៀមនេះនេះ platinum នេះ21អ៊ីងទីតានៀម20អ៊ីងមានឈ្នាន់ហើយឡើយនេះគេដាក់នេះគេដាក់អក្សរ platinum បាទខាងក្នុងវិញខាងក្នុងបងប្អូនធ្លាប់ថតឲ្យបងប្អូនមើលហើយគឺនិយាយទៅប៉ុនគ្នាទេគាត់ថា platinum នេះគឺពណ៌ខ្មៅខាងក្នុងបាទហើយមានដាប់ឡើយនេះគេដាក់ platinum បាទហើយមាន memory seat memory seat បាទកៅអី3ជួរមកកៅអីជួរទី2វិញបងប្អូនកៅអីជួរទី2បាទញ៉ាំកង់21អ៊ីងមួយសុទ្ធនេះបាន80លីត្រ sensor មុខក្រោយ8គ្រាប់កាមេរ៉ា360មានហ្វ្រាំង auto មុខក្រោយប្រព័ន្ធចាប់គន្លងផ្លូវប្រព័ន្ធលោតពែងកាហ្វេប្រព័ន្ធកំណត់ល្បឿនតាមល្បឿនឡានខាងមុខបាទហើយកៅអីខាងក្រោយនេះ auto ដូចគ្នាដែរកៅអីជួរទី3នេះបាទយើងគាត់តែចុចប៊ូតុងមួយនេះមកឆ្វេងស្ដាំកៅអីធ្លាក់ automatic ចង់ដាក់អីវ៉ាន់អីយើងអាចតម្លាក់កៅអីនឹងឲ្យរៀបស្មើទៅយើងអាចដាក់អីវ៉ាន់បានច្រើនបាទហើយម៉ាស៊ីនត្រជាក់3ជួរដូចគ្នាដបូលបើកអីដូចគ្នាចឹងទីតានៀម Platinum គឺខាងក្នុងអីគឺកៅអី3ជួរអីគឺដូចគ្នាតែម្ដងគាត់តែខុសតែពុកស្បែកទេពុកស្បែកអា Platinum នេះពណ៌ខ្មៅបាទ OK បងប្អូនស្រឡាញ់ហ៎បាទខាងក្រោយ stop អីគឺដូចគ្នាតែម្ដងបងប្អូននេះ Platinum នេះទីតានៀមបងប្អូនទីតានៀម stop ដូចគ្នាទេហើយបងគាត់ត្រូវទីតានៀមកក់លុយទីតានៀមនេះតម្លៃ69,900ប្រភេទម៉ាស៊ីន2.0បាយតាក់បោប្រអប់លេខ10លេខពន្ធផ្លូវ20,000បាទហើយជើងក្រោមប្រភេទកាពីតាប៉ុង2ប្រភេទម៉ាស៊ីនម៉ាស៊ុតបាទអឺ Platinum ក៏អញ្ចឹងដែរបាទនឹងកៅអីក្រោយគេនេះបងប្អូនតែមួយឯងបងប្អូនតម្លាក់មកនេះសិនជាក់3ជួរដែរហើយដបូលបើកដូចគ្នា OK អញ្ចឹងបងប្អូនសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចតាក់ទងបងប្អូនបានដើម្បីសាកសួរពីព័ត៌មានលម្អិតណាតាមរយៈលេខទូរស័ព្ទបងប្អូននៅខាងលើ។